ថាបើធ្វើមន់ដុតកូកែមន់ដុតទឹកឃ្មុំអីឥឡូវបងប្អូនសាកមកមន់ដុតបើមិនទេម្ដងអត់ធានាថារសជាតិរបស់គេនឹងគឺមកឆ្ងាញ់មកបងប្អូនមន់របស់យើងដុតចេញមកគឺសាច់របស់គេនឹងគឺឡើងទន់ផ្អែមផុយល្អហ្មងហើយបើបានជ្រលក់ជាមួយទឹកត្រីកោះកងជូរហឹរចេះទៀតគឺកាន់តែមានរសជាតិឆ្ងាញ់ចំពោះមន់គឺខ្ញុំមានជាមន់ស្រែមួយក្បាលទម្ងន់1គីឡូយើងលាងទឹកឲ្យស្អាតទុកមកដុំសិនមែវហើយបន្តមកទៀតគឺមានជាខ្ទឹមសខ្ទឹមក្រហមហើយនិងម្ទេសដៃនាងខ្ទឹមសដាក់ឲ្យរៀងច្រើនមកបងប្អូនហើយម្ទេសដាក់តិចច្រើនតាមចំណង់ចំណូលចិត្តហើយក្នុងនោះខ្ញុំបន្ថែមស្ករប្រហែលជាមួយស្លាបព្រាកាហ្វេដែរដើម្បីឲ្យយើងបុកទៅឆាប់ម៉ត់ល្អហើយវាអត់សូវខ្ទាតអញ្ចឹងណាចំពោះខ្ទឹមសហើយនិងម្ទេសនេះខ្ញុំប្រើរៀងច្រើនដោយសារតែយើងត្រូវទុកពាក់កណ្ដាលសម្រាប់ធ្វើទឹកត្រីកោះកុងបន្ទាប់ពីបុកវាបានម៉ត់មកល្មមហើយយើងដួសវាទុកពាក់កណ្ដាលមកហើយពាក់កណ្ដាលទៀតទុកសញ្ញាប្រឡាក់ជាមួយមាន់ខ្ទឹមក្រហមខ្ញុំដាក់បុកលាយជាមួយនឹងប្រហែលជា7-8កូនដុំតូចបុកវាមើលតែមួយម៉ត់ល្មមហើយចាំយើងចាប់ផ្ដើមលាយគ្រឿងហ្មងចំពោះអំបិលហ្នឹងគឺខ្ញុំដាក់ទឹកកន្លះស្លាបព្រាកាហ្វេទេប៊ីចេង1ស្លាបព្រាកាហ្វេម្សៅស៊ុប1ស្លាបព្រាកាហ្វេស្ករ3ស្លាបព្រាកាហ្វេផាត់ប្រេងខ្យងចំនួន3ស្លាបព្រាបាយទឹកស៊ីអ៊ីវធម្មតា1ស្លាបព្រាបាយហើយចុងក្រោយហ្នឹងគឺជាទឹកស៊ីអ៊ីវខាប់ខ្ញុំដាក់ចំនួន2ស្លាបព្រាបាយចំពោះស៊ីអ៊ីវខាប់នេះបងប្អូនដាក់ក៏បានអត់ក៏បានទេណាអាហ្នឹងយើងដាក់ប្រឡាក់ជាមួយទៅដើម្បីឲ្យមាន់របស់យើងនឹងមានសបកក្រហមស្អាតចឹងទៅបន្ទាប់ពីច្របល់គ្រឿងចូលជាតិមកល្មមហើយបងប្អូនអាចភ្លក់មើលបានណាយើងភ្លក់ឲ្យថែមថយគ្រឿងតាមចំណង់ចំណូលចិត្តប៉ុន្តែចំពោះខ្ញុំប៉ុណ្្នឹងគឺមកល្មមមកបងប្អូនរសជាតិគឺខ្ញុំអត់យកប្រៃពេកទេគឺខ្ញុំយកតែមកល្មមទេហើយមុននឹងយើងចាប់ផ្ដើមប្រឡាក់ហ្នឹងគឺខ្ញុំឆូលវាបន្តិចបងប្អូនដើម្បីឲ្យយើងប្រឡាក់ទៅគឺវាចូលជាតិបានល្អហើយចំពោះគ្រឿងដែលយើងបានលាយហ្នឹងណាបងប្អូនកុំដាក់ប្រឡាក់ទាំងអស់យើងទុកវាខ្លះទៅទុកលាយពេលដែលវាជិតឆ្អិនចឹងទៅធ្វើឲ្យមាន់របស់យើងហ្នឹងចូលជាតិកាន់តែឆ្ងាញ់ហើយសបល់វាហ្នឹងក៏ក្រហមស្អាតដែរហើយតែក្នុងពោះមាន់ទាំងក្នុងអីក៏យើងប្រឡាក់ដែរណាបងប្អូនយើងអត់ប្រឡាក់តែខាងក្រៅទេយើងប្រឡាក់វាមើលតែចូលជាតិមកល្មមបងប្អូនបិទគល់ស្លឹកគ្រៃ2គល់3គល់ញាត់ចូលទៅក្នុងពោះមាន់នឹងមែវបន្ទាប់មកនេះយើងមានជាស្លឹកក្រូចសើច 4-5 ស្លឹកហើយនឹងរូបដេកហ្នឹងម្ដុំប្រហែលជាប៉ុនមេជើងយើងកាត់វាជាដុំតូចដាក់ចូលទៅក្នុងពោះមាន់ទៅដើម្បីឲ្យវាមានក្លិនឈ្ងុយទាំងខាងក្នុងទាំងខាងក្រៅបន្ទាប់ពីយើងប្រឡាក់មាន់រួចរាល់អស់ហើយឥឡូវយើងមកដាក់ខ្ទះរៀបចំដុតហ្មងចំពោះផ្នែកបាតហ្នឹងគឺយើងដាក់ត្រប់គល់ស្លឹកគ្រៃបងប្អូនយើងដាក់ឲ្យរៀងច្រើនបន្តិចមកហើយចាំយើងដាក់រូបដេកម្ដុំប្រហែលជាប៉ុនមេជើងកាត់ជាដុំតូចជាមួយស្លឹកក្រូចសើចហ្នឹងប្រហែលជា 4-10 ស្លឹកហើយយើងឡៃធ្វើម៉េចកុំឲ្យមាន់របស់យើងនឹងប៉ះជាមួយខ្ទះហើយបងប្អូនធ្វើម៉េចឲ្យមាន់ហ្នឹងវានៅលើគល់ស្លឹកគ្រៃបានវាអត់ខ្លោចបន្ទាប់មកចាំយើងចាក់ប្រេងឆាចូលប្រេងឆាបងប្អូនដាក់ឲ្យរៀងច្រើនបន្តិចមកដើម្បីកុំឲ្យវាខ្លោចហើយចំពោះគម្របរបស់ខ្ញុំនេះគឺក្របទៅវាទល់អញ្ចឹងណាបងប្អូនចឹងហើយគឺខ្ញុំប្រើចានដៃក្របហ្មងទៅចំពោះភ្លើងបងប្អូនកុំប្រើខ្លាំងពេកប្រើភ្លើងតិចល្មមបានហើយព្រោះតែកាលណាប្រើភ្លើងខ្លាំងវាខ្លោចខាងក្រៅប៉ុន្តែអត់ទាន់ឆ្អិនទេបងប្អូនប្រើភ្លើងតិចហើយយើងអាសាប្រើវាចុះឡើងអញ្ចឹងណាមើលតែវាចិត្តឆ្អិនមកល្មមចាំបងប្អូនយកគ្រឿងដែលយើងលាយឲ្យស្រាប់នៅសល់នោះលាបវាពីលើថែមបន្តិចទៀតមកហើយមាន់នឹងយើងមើលតែវារៀងចិត្តឆ្អិនចាំបងប្អូនបន្ថែមបន្លែបានមានដូចជាស្ពៃក្តៅពីរូងជ័យអីហ្នឹងហើយសម្រាប់មាន់ដុតអំបិលម្ទេសនេះរសជាតិគឺខ្ញុំធ្វើជាមួយទឹកត្រីកោះកុងណាបងប្អូនទឹកត្រីកោះកុងចង់ឲ្យមានរសជាតិឆ្ងាញ់បងប្អូនកុំដាក់អំបិលឬក៏កុំដាក់ម្សៅស៊ុបជាងដាក់តែទឹកត្រីពីចេកស្ករហើយច្របាច់ក្រូចឆ្មាចូលទៅធានាថារសជាតិហ្នឹងគឺមកឆ្ងាញ់ហ្មងចំពោះបន្លែយើងមើលតែវាឆ្អិនមកល្មមបងប្អូនស្រាំវាចេញមកណាកុំទុកឲ្យវាលួយទៅកាលណាលួយគឺអត់ឆ្ងាញ់ទេហើយសម្រាប់រយៈពេលសរុបវិញខ្ញុំដុតឲ្យមាន់នឹងឆ្អិនល្អសបល់ឡើងក្រហមអញ្ចឹងគឺ1ម៉ោងណាបងប្អូនហើយមាន់នេះតែ1គីឡូទេវាអត់ធំពេកទេហើយចុងក្រោយនឹងយើងប្រែវាចុះឡើងមើលតែសបល់របស់វាក្រហមគ្រប់ជ្រុងល្អហើយចាំយើងលើកវាចេញមកសម្រាប់រយៈពេលដែលខ្ញុំដុត1ម៉ោងហ្នឹងគឺអត់ដូចគ្នាណាបងប្អូនបើសិនជាមាន់យើងតូចជាងហ្នឹងឬក៏មាន់ចាស់មាន់ធំអីអញ្ចឹងទៅវាអាចរៀងយូររៀងអីជាងហ្នឹងអញ្ចឹងទៅហើយមាន់របស់ខ្ញុំដុតចេញមកគឺល្អមែនតើមកបងគឺវាឆ្អិនល្អហើយសាច់ខាងក្នុងរបស់វានឹងអត់ព្រឹងអត់ខ្សះទេយើងញ៉ាំទៅគឺវាមានជាតិទឹកក្នុងនឹងអញ្ចឹងណាញ៉ាំទៅគឺឡើងទន់ល្អមែនតើហើយជ្រលក់ជាមួយទឹកត្រីកោះកុងគឺកាន់តែត្រូវជាតិគ្នាថែមទៀត